នៅពេលដែលមានធូលីចូលផ្នែកកូនខ្មែរក៏បើថាចាស់បរានឬក៏ពុកម្ដាយគាត់គិតថាការផ្លុំដីចេញពីផ្នែកកូនហ្នឹងគឺជារឿងមួយដែលល្អប៉ុន្តែជាក់ស្ដែងគឺមិនមែនដូចបុចបែបនេះទេពីព្រោះនៅពេលដែលដីចូលក្នុងភ្នែកវាអាចធ្វើឲ្យរលាត់កញ្ចក់ភ្នែករលាត់កញ្ចក់ភ្នែកដែលកញ្ចក់ភ្នែកហ្នឹងភ្នាសខាងក្រៅហ្នឹងគឺដើម្បីការពារមេរោគអញ្ចឹងបើសិនជាយើងភ្នាសហ្នឹងរលាត់ហើយថែមទាំងឪពុកម្ដាយគាត់បានផ្លុំដែលផ្លុំនៅក្នុងទឹកមាត់របស់យើងសិតតែមេរោគអញ្ចឹងនៅពេលដែលរលាត់មេរោគចូលទៀតវាអាចធ្វើឲ្យភ្នែករបស់កូនក្មេងឬក៏ក្មេងហ្នឹងគាត់នឹងមានបញ្ហាដំបៅកញ្ចក់ភ្នែកអញ្ចឹងមិនគួរផ្លុំដីដែលចេញពីផ្នែកហ្នឹងទេគឺឪពុកម្ដាយគួរតែគាត់បង្ហូរទឹកបារូមណេហ្នឹងគឺទៅលើផ្នែកកូនហើយបន្ទាប់មកអាចនាំមកជួបគ្រូពេទ្យដើម្បីព្យាបាលតាមដានឬក៏អាចរហូតដល់ផ្ដល់ថ្នាំដើម្បីប្រើប្រាស់ស្រុំប្រៃបានល្អស្រុំប្រៃកាន់តែល្អជាងទឹកទៀតប៉ុន្តែគាត់ដោយសារតែនៅតាមខេត្តជាទូទៅពិបាកក្នុងការរកស្រុំប្រៃឬក៏ឪពុកម្ដាយគាត់មិនបានចាប់អារម្មណ៍ករណីហ្នឹងតែបើបានស្រុំប្រៃគឺកាន់តែល្អជាងទឹកទៅទៀតThank you.